ឡានមកកាត់ខ្លាញ់គោបាទឡានមកកាត់ខ្លាញ់គោនេះគឺ Toyota Vios ឆ្នាំ2018តម្លៃតែ16,000ជាងទេបងប្អូនណាដែលអត់ចង់ជិះឡានទៅជុំអាមេរិកអីអាចមកមើលមួយគ្រឿងនេះមកកាត់ខ្លាញ់គោបានបាទឡាននេះគឺនៅស្អាតបាទស្អាតខ្លាំងតែម្ដងបាទព្រោះតម្លៃតែ16,000ជាងហើយយើងតុបតែងឲ្យអស់ហើយខាងក្នុងគឺខាងក្នុងពណ៌លឿងមានកម្រាលជើង VIP ហើយមាននិយាយ Android បាទដៃលេខនេះគឺនៅខាងក្រោមបាទទាំងដៃបាទពួកអីនៅស្អាតខ្លាំងមែនតើបើសិនជាបងប្អូនណាដែលគិតថាអត់ចង់ជិះឡានអឺមកទឹកអាមេរិកទេអាចមើលឡានមកទឹកខ្លាញ់កោនេះក៏បានដែរព្រោះដោយសារបានឡានខ្លាញ់កោតម្លៃល្អតម្លៃតែ16,000ជាងឯងហើយបានពណ៌សទៀតពណ៌សក្នុងលឿងបកកង់អីនៅស្អាតបាទបកកង់នៅចូល97%បាទចឹងបងប្អូនណាចង់បានទៅបន្ថែមឡានមួយគ្រឿងនេះបងប្អូនអាច chat មក Telegram ខ្ញុំបាន099 6 3ដង8 7 093 6 3ដង8 7និង066 6 3ដង8 7បាទអរគុណច្រើនបងប្អូនបាទ។